ថ្នោតស្រកតដកបំពង់តតយូគងបំពង់ពេញព្យាយាមរៀនសូត្រយ៉ាងណាមិញខំអានទន្ទេញគងចាំបានប្រឹងប្រែងសិក្សាគងចាំចេះកើតកានចំណេះចេះចំណានរកស៊ីចម្រើនកានត្រាប់បានប្រាជ្ញាភ្លឺថ្កានប៉ិនប្រសពមិនរៀនល្ងិតល្ងងលងយូរឆ្នាំមិនយល់ចេះចាំប្រាជ្ញាកប់ប្រឹងធ្វើការដែរតែអភ័ព្វអន្តរាយខ្សត់ត្រប់ព្រោះមិនចេះពាក្យចាស់បុរាណទូលមានថាព្យាយាមឧស្សាហ៍ប្រើចំណេះធ្វើច្រើនកើនត្រប់មិនរបេះបញ្ញាឆ្លាតចេះប្រសើរកើបព្យាយាមមួយទៀតទាំងល្ងិតល្ងងព្យាយាមលិចលង់អន្តរាយត្រប់ខំប្រឹងណាស់ដែរតែមិនធ្លាប់ប្រឹងខ្លាំងស្ទើរងាប់ត្រប់មិនកើនព្យាយាមត្រឹមត្រូវផ្លូវល្អដែរយកចំណេះប្រើពិតចម្រើនឆ្លាស់វ័យប្រសពត្រប់កើតកើនធ្វើច្រើនកើនច្រើនតាមការប្រឹងព្យាយាមមិនល្អក្រលិចលង់ធ្វើទៀងល្ងិតល្ងងព្រោះមិនដឹងខំធ្វើមិនឈប់យប់ថ្ងៃប្រឹងមិនចេះថ្លែងថ្លឹងប្រឹងមិនកើនចាស់ថាព្យាយាមបុកចេះដឹងព្យាយាមខំប្រឹងរីកចម្រើនជាយាមបុកល្ងងលងមិនកើនធ្វើច្រើនខូចច្រើនព្រោះមិនចេះព្យាយាមដោយមានចំណេះដឹងនាំទៅដល់ភាពរីកចម្រើនព្យាយាមដោយល្ងិតល្ងងនាំទៅដល់ភាពអន្តរាយ។